ok ឥឡូវខ្ញុំចង់បញ្ជាក់ថាសកម្មភាពពីរនេះនេះមួយណាកាត់មុនមានន័យថាគាត់ប្រឡងធ្លាក់ហើយបានគាត់មក set នេះប្រឡងធ្លាក់ហើយបានគាត់ set សកម្មភាពប្រឡងធ្លាក់កើតមុន set ណាបាទអូខេសួស្តីបងប្អូនប្រិយមិត្តអ្នករៀននៅភាសាអង់គ្លេសបាទថ្ងៃនេះយើងនឹងបន្តមកទៀតនៅក្នុងការប្រើប្រាស់ past perfect tense ដោយនៅក្នុងវីដេអូ clip លើកមុនគឺបង្រៀនទាក់ទងជាមួយនឹងការប្រើប្រាស់ past perfect tense បាទនៅក្នុងចំណុចអក្សរ A ថ្ងៃនេះក៏យើងបន្តមកទៀតដោយបន្តនៅក្នុងសប្តាហ៍មុនទាក់ទងជាមួយនឹងការប្រើប្រាស់ past perfect tense នៅក្នុងចំណុចអក្សរ A ដដែលដោយយើងរៀនអំពី note នេះកំណត់ចំណាំរបស់វាគឺ adverbs conjunction used with the past perfect tense គឺមានន័យថាគុណកិរិយាឈ្នាប់ណា conjunction មានន័យថាឈ្នាប់ណាបងប្អូនបាទអញ្ចឹង adverbs conjunction មានន័យថាគុណកិរិយាឈ្នាប់ដែលប្រើប្រាស់ណា with the past perfect tense គឺដែលប្រើប្រាស់ជាមួយនឹង past perfect tense មានអីខ្លះបាទអក្សរ A ណាអក្សរ A ក្នុងវងកញ្ចក់ហ្នឹងគេដាក់ថាម៉េច after គឺ after ហ្នឹងគឺជាប្រភេទនៃ adverb of conjunction ណាបងប្អូនបាទអញ្ចឹង after plus past perfect plus past simple អញ្ចឹងមានន័យថាយើងប្រើប្រាស់ adverb of conjunction ឬក៏ past perfect tense ហ្នឹងគឺក្នុងចំណុច after plus past perfect ហើយ plus past simple ហើយ past perfect ទម្រង់របស់វាបងប្អូនបានរៀនហើយមានអីខ្លះទម្រង់របស់វា past perfect ណា subject plus head plus verb 3 plus object អាហ្នឹងនៅក្នុងប្រយោគ positive ណាដល់ពេលប្រយោគ interrogative plus head plus subject plus verb 3 plus object plus question mark មកអាហ្នឹងគឺនៅក្នុងប្រយោគ interrogative ប្រយោគសំណួរដល់តែប្រយោគបដិសេធគឺ subject plus head plus not plus verb 3 plus object មកអាហ្នឹងគឺនៅក្នុងការប្រើប្រាស់នៅក្នុងទម្រង់ក្នុងការប្រើប្រាស់ past perfect ណាហើយទម្រង់នៃការប្រើប្រាស់ past perfect ដែលតែងតែបើកវងកញ្ចក់ដាក់សញ្ញា object ឲ្យបិទវងកញ្ចក់វិញណាបើកវងកញ្ចក់បិទវងកញ្ចក់វិញនេះគឺចង់សំដៅថា verb ខ្លះវាត្រូវការបត់កម្មយើងត្រូវដាក់ object verb ខ្លះវាអត់ត្រូវការបត់កម្មទេដូច្នេះយើងប្រើប្រាស់វាដោយគ្មានការដាក់នៅ object ទេណាបាទអូខេអញ្ចឹងឧទាហរណ៍នៅក្នុងទម្រង់អក្សរ A ណាបងប្អូនបាទ After I had finished reading he put out the light After I had finished reading he put out the light នេះ after ឃើញបងប្អូនជាប្រភេទនៃ adverb of conjunction after ហើយ I នេះឃើញបងប្អូន subject had នេះគឺប្រើនៅក្នុងទម្រង់ past perfect ហើយ finish verb 3 នេះ reading នេះដោយសារអីបានយើងដាក់ reading គឺដោយសារតែ finish បន្ទាប់ពី finish គឺយើងត្រូវប្រើ verb ing ណាគឺឬក៏យើងប្រើប្រែថាចរន្តណាហើយបើមួយទៀតប្រើជាមួយ noun អញ្ចឹងមានន័យថាម៉េចក្រោយពីណា after ប្រែថាក្រោយពីខ្ញុំបានបញ្ចប់អានសៀវភៅរួចហើយនោះនេះកន្លែងខ្មែរយើងប្រែបញ្ចូលមកនោះដើម្បីឲ្យវាព្រោះស្ដាប់ក្រោយពីពេលដែលខ្ញុំបានបញ្ចប់អានសៀវភៅហើយនោះ he put out the light គាត់នោះក៏បានយកភ្លើងចេញ light ភ្លើងចេញឬក៏គាត់បានបិទភ្លើងក៏បានដែរ put out the light ប្រែថាយកភ្លើងចេញយើងដាក់ភ្លើងឲ្យយើងអានយើងដាក់ភ្លើងឲ្យអានមកហើយស្រាប់តែយើងអានរួចគាត់ដកភ្លើងចេញទៅកុំឲ្យយើងលេងហ្គេមណាបងប្អូនខ្លះសម្រាប់បងប្អូនដែលគាត់ញៀនគាត់ចង់និយាយថាគាត់ជក់នឹងលេងហ្គេមណាតែគាត់អានសៀវភៅអារម្មណ៍អត់ដួតចូលទៅក្នុងសៀវភៅតែអារម្មណ៍ចាប់ដើមប្រែរាំងបាទហើយអានឲ្យយកគួរអានឲ្យម្ដាយឪពុកមើលយកគួរបន្ទាប់ពីអានប្រគ្រប់មកហើយមកលេងហ្គេមណែអាហ្នឹងគឺដើម្បីដេញជើងកូនអញ្ចឹងដេញជើងកូនអញ្ចឹងគាត់ដកភ្លើងចេញទៅណាឬក៏គាត់អាចដកទូរស័ព្ទចេញទៅដើម្បីកុំឲ្យកូនលេងហ្គេមណាបងប្អូនបាទអញ្ចឹង after I had finished reading he put out the light បន្ទាប់ពីខ្ញុំអានសៀវភៅចប់គាត់ក៏ដកភ្លើងចេញទៅមួយទៀតណាបងប្អូនបាទ after the cheering had died down the premier began his speech After the cheering had died down, the premier began his speech. មានន័យថាម៉េចបងប្អូនមានន័យថាក្រោយពីណាក្រោយពី the cheering សំឡេងអបអរសាទរ cheering ហ្នឹងសំឡេងអបអរសាទរណាបាទ
bộ thằng bịa vi chữ thằng bịa vi chữ verb cheer up please cheer up miền này ta to su lăng please cheer up I always behind you chúng nó bị còi khôn này anh gì này cheer up trâu tới to su lăng nè rồi bây cheering này cứ thằng bịa vi chữ nó phải ta ọp ở sát tổ nè bạn bộ nơi dụ rồi mình trai tiếng mũ cứ cana quạt chơi màu phơi sân rạ tha quạt chụp chùm về chia bờ rót nó cứ tay tầm miền nẹt quảm trò quạt ọp ở sát tổ chẳng anh bạn chẳng cài pi sầm lên ọp ở sát tổ head die down phải ta thoi cho rồi có riêng sinh ngặt die nó phải ta ngọt mình chẳng nghe bảo một phải ta slap down phải ta cho chẳng die down phải men phải ta ngọt cho hề nhưng phải ta die down riêng sa tịch rồi có riêng thoi tịch nè die down riêng thoi tịch bạn chẳng die down bắt top âm pi sầm lên nâng cài pi cao ở sát tổ riêng sa bản tích the premier but the premier the Yoratha Mantrai began his speech có chập đám nữ son trạ cả thá ở bọc quạt speech này bây giờ prai này ông lê tụ tới miền này tha nỉ dày nè đợt tới bây giờ prai không này phía xa phải chạy cái tết nhưng prai ta son trạ cả thá thay son trạ cả thá quạt chập đám thay son trạ thá tại căn bị chia bọt nè nên cứ speech này miền này tha thay son trạ cả thá bạn chẳng bang pon khơi conjunction adverb và conjunctionប្រើកន្លែងនេះទេបាទហើយសកម្មភាពពីរនេះបើយើងប្រៀបធៀបជាមួយនឹង past simple និង past perfect មួយណាកាត់មុនបាទអញ្ចឹងមានន័យថា head die down នេះមានន័យថាសំឡេងអ៊ូអហ្នឹងរាំងថយចុះហើយបាននាយករដ្ឋមន្ត្រីគាត់ចាប់ផ្ដើមថ្លែងនៅសន្ទរកថាអញ្ចឹងមានន័យថា die down នេះគឺជាព្រឹត្តិការណ៍ឬក៏ស្ថានភាពដែលវាកើតមុន began his speech កាត់មុនគាត់ថ្លែងសន្ទរកថាបាទអញ្ចឹងមកយើងប្រើប្រាស់ past perfect និង past simple បាទមួយទៀតណាបងប្អូនបាទឃើញណាបាទ he នេះបងប្អូនឃើញណា he arrived after his mother had passed away បងប្អូនឃើញទេបាទ he arrived after his mother had passed away គាត់នឹងបានមកដល់ arrived បានមកដល់ក្រោយពេលដែលម្ដាយរបស់គាត់បានផុតទៅហើមទៅហើយ pass away មានន័យថាដាយមានន័យថាស្លាប់ឬភាសាខ្មែរយើងមានន័យថាផុតដង្ហើមឬក៏ផុតទៅហើយអញ្ចឹងគឺគាត់បានមកដល់ក្រោយពីម្ដាយរបស់គាត់បានផុតដង្ហើមទៅហើយអញ្ចឹងពេលខ្លះបងប្អូនវាជាវិបដិសារីណាបងប្អូនវិបដិសារីសម្រាប់បងប្អូនដែលមានឪពុកឬក៏មានម្ដាយក្នុងពេលដែលគាត់នៅរស់ហើយយើងអត់ចិញ្ចឹមបីបាច់ថែសារគាត់ឬក៏យើងអត់យកចិត្តទុកដាក់ចំពោះគាត់យើងបដែតបដោយដល់ទៅពេលក្រោយពីគាត់ស្លាប់ទៅបានយើងចាប់ដើមមានអារម្មណ៍ថាសោកស្ដាយមានអារម្មណ៍ថាបាត់បង់មនុស្សមានអារម្មណ៍ថាយើងមានវិបដិសារីអានេះគឺដោយសារក្នុងពេលដែលគាត់នៅរស់ហ្នឹងយើងអត់បានជួយទំនុកបំរុងគាត់អត់បានជួយសងគុណគាត់គុណតាមពិតបើយើងនិយាយទៅគ្មាននរណាសងគុណអស់ទេគុណឪពុកម្ដាយណាជាគុណព្រះមហាព្រឹទ្ធពីរដែលអត់អាចសងគុណអស់ទេក៏ប៉ុន្តែយើងហៅថាតបស្នងនៅអ្វីតាមលទ្ធភាពតាមធនធានរបស់យើងចំពោះអ្នកមានគុណអាហ្នឹងគឺនៅពេលដែលយើងធ្វើអញ្ចឹងនៅពេលដែលគាត់លាចាកលោកក៏វាអត់មានអវិបដិសារីវាអត់មានអីត្រូវសោកស្ដាយទេតែនៅពេលដែលយើងអត់បានសងគុណគាត់នៅពេលដែលគាត់លាចាកលោកទៅហើយយើងចាប់ដើមមានវិបដិសារីនឹងមានវិបដិសារីសម្រាប់មនុស្សដែលគាត់មានសន្តានចិត្តល្អណាដែលគាត់មានសារធាតុគាត់ល្អទេគាត់ចេះស្ដាយក្រោយមានវិបដិសារីប៉ុន្តែបើសម្រាប់មនុស្សដែលគាត់អាក្រក់សារធាតុគាត់អាក្រក់ទោះបីរឿងនឹងជួប 10000 ដងទៀតក៏គាត់អត់មានអារម្មណ៍ថាស្ដាយក្រោយដែរគាត់នៅតែធម្មតាសម្រាប់គាត់អានឹងមានមនុស្សយើងមានមនុស្សចឹងណាបាទអូខេអញ្ចឹងខ្ញុំគាត់បញ្យល់មកកន្លែងនេះអូខេអញ្ចឹងសកម្មភាពទី1គឺគាត់មកដល់ហើយបានម្ដាយរបស់គាត់ស្លាប់មុនគាត់មកដល់ណាសកម្មភាព2នេះគឺមានន័យថាគាត់ស្លាប់ហើយបានគាត់មកដល់ម្ដាយស្លាប់ហើយបានគាត់មកដល់អញ្ចឹងសកម្មភាពស្លាប់កើតមុនគាត់មកដល់ណាបាទអូខេអក្សរ B ម្ដងបាទអក្សរ B នេះគឺ because plus perfect plus past simple ខាងដើមនេះយើងរៀនអំពី after ណាបងប្អូនដល់ទៅពេល adverb of conjunction មួយទៀតនោះគឺ because ណា because ពាក្យនេះយើងអាន because ក៏បាន because ក៏បានដែរណាបាទអញ្ចឹង because plus past perfect plus
past simple ឧទាហរណ៍ថា she was sad because she had failed the exam she was sad because she had failed the exam គាត់នឹងមានអារម្មណ៍ក្រៀមក្រំចិត្តគាត់អត់សប្បាយចិត្តមានអារម្មណ៍ថា sad ណាដោយសារតែដោយសារតែគាត់នឹងដោយសារតែអ្នកនឹងប្រឡងធ្លាក់ fail the exam នឹងមានន័យថាប្រឡងធ្លាក់រឿងអីមិនធ្លាក់បើយប់ឡើងបាញ់ទៅហ្គេមបាញ់ទៅរូប PUBG រហូតនឹង invite គ្នាចូលទៅបាញ់ PUBG ដល់ពេលថ្ងៃប្រឡងមិនចេញហ្គេមណាបងប្អូនថ្ងៃប្រឡងទៅចេញវិញ្ញាសាមេរៀនដែលចេញនៅរៀននៅសាលានោះគាត់អត់បានប្រឹងប្រែងគាត់បាញ់ទៅហ្គេមដល់ពេលប្រឡងធ្លាក់គាត់ sad អូខេឥឡូវខ្ញុំចង់បញ្ជាក់ថាសកម្មភាពពីរនេះមួយណាកើតមុនមានន័យថាគាត់ប្រឡងធ្លាក់ហើយបានគាត់មក sad នេះប្រឡងធ្លាក់ហើយបានគាត់ sad សកម្មភាពប្រឡងធ្លាក់កើតមុន sad ណាបាទមួយទៀតណា It was my first time on the plane I was very nervous because hadn't flown before មានន័យថាម៉េចអូរឿងលើកទី1គេថា It was my first time លើកទី1ហើយបានជិះយន្តហោះ on the plane នឹងបានជិះយន្តហោះI was very nervous មានអារម្មណ៍ថាបុកពោះ nervous មានអារម្មណ៍បុកពោះមានអារម្មណ៍ដូចថាបងប្អូនដឹងស្រាប់ពាក្យថាបុកពោះភាសាខ្មែរយើងណាបងប្អូនមានន័យថាភ័យផងអផងសបាយផងអីផងអារម្មណ៍ច្បល់ចូលគ្នាអញ្ចឹងគឺប្រាប់ពាក្យ nervous មានអារម្មណ៍បុកពោះខ្ញុំបុកពោះរក because didn't flown before ដោយសារតែអត់ធ្លាប់ជិះយន្តហោះពីមុនមកឃើញសកម្មភាពពីរហ្នឹងមានន័យថាមួយណាកើតមុនបាទមួយណាកើតមុនគឺអត់ធ្លាប់ជិះហ្នឹងកើតមុនណាអត់ធ្លាប់ជិះឡានកើតអត់ធ្លាប់ជិះយន្តហោះកើតមុនទៅជិះមិនអញ្ចឹងបងប្អូនបាទមួយទៀត they were upset because they had lost their son they were upset because they had lost their son ពួកគេនឹងគឺមានអារម្មណ៍សោកសៅមានអារម្មណ៍សោកសៅកណ្ដោយកណ្ដែងមានអារម្មណ៍ upset នេះខំពី sad ណាបងប្អូន sad នេះគឺមានអារម្មណ៍ថាដូចយើងធ្វើអីមួយអញ្ចឹងវាអត់បានសម្រេចយើង sad ដល់ពេល upset នេះគឺបាត់បង់ឬក៏យើងសោកសៅយើងសោកសៅគឺប្រើពាក្យ upset សោកសៅដោយសារតែអីដោយសារតែពួកគេបានបាត់បង់នៅកូនរបស់ពួកគេឃើញសកម្មភាពមួយហ្នឹងកើតមួយណាកើតមុនពីរហ្នឹងបងប្អូនបាត់បង់កូនហើយបានមក upset ក្រោយណាបងប្អូនបាទមួយទៀតណាបងប្អូន He was very angry because you had left without permission He was very angry because you had left without permission ប្រែថាម៉េចគាត់ហ្នឹងគឺខឹងនៅឯងខ្លាំងណាស់ខឹង was very angry ខឹងខ្លាំងហ្មង because ដោយសារតែឯងបានដោយសារតែឯងចេញទៅហ្នឹងអត់មានសុំច្បាប់ពីគាត់ without permission ហ្នឹងអត់បានសុំច្បាប់អញ្ចឹងបងប្អូនធ្វើការកន្លែងណាក៏ដោយនៅទីណាក៏ដោយដែលស្ថិតនៅក្រោមការគ្រប់គ្រងរបស់គេចេញទៅណាឬក៏ត្រូវការសម្រាប់បងប្អូនត្រូវសុំច្បាប់ថ្នាក់លើណាដើម្បីអានេះជាសិលធម៌របស់មនុស្សណាបងប្អូនបាទអូខេអញ្ចឹងប៉ុណ្ណឹងចុះណាបងប្អូនសង្ឃឹមថាបងប្អូនយល់អំពីរបៀបក្នុងការប្រើប្រាស់ adverb of conjunction នៅក្នុងប្រយោគ past perfect tense តែនេះជាភាគបន្ទាប់ឯនៅមានភាគបន្តទៀតណាបាទអូខេជួបគ្នានៅវីដេអូក្រោយទៀតបាទ